លោកអ៊ុយរិទ្ធីអ្នកបញ្ចូលសម្លេងត្រូលឆាវឆាវត្រូវបានតែងតាំងជាសមាជិកក្រុមលេខារបស់សម្ដេចតេជោហ៊ុនសែនសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានចេញអនុក្រឹត្យតែងតាំងលោកអ៊ុយរិទ្ធីជាសមាជិកក្រុមលេខារបស់សម្ដេចតេជោហ៊ុនសែនឋានៈស្មើប្រធាននាយកដ្ឋានអនុក្រឹត្យបានសម្រេចថាតែងតាំងនិងផ្ដល់ឋានៈលោកអ៊ុយរិទ្ធីជាសមាជិកក្រុមលេខាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាមានឋានៈស្មើប្រធាននាយកដ្ឋានសូមជម្រាបថាលោកអ៊ុយរិទ្ធីគឺជាអ្នកផលិតវីដេអូនិងបញ្ចូលសម្លេងត្រូលឆាវឆាវក្នុងរឿងភាគចិនដោយទទួលបានការគាំទ្រយ៉ាងច្រើនពីសំណាក់អ្នកលេងបណ្ដាញសង្គម Facebook YouTube និង TikTok ជាដើមថ្មីៗនេះលោកអ៊ុយរិទ្ធីក៏បានផលិតវីដេអូនិងបញ្ចូលសម្លេងត្រូលឆាវឆាវដោយជំរុញឲ្យប្រជាពលរដ្ឋអញ្ជើញទៅបោះឆ្នោតនាពេលខាងមុខផងដែរមិនមែនគ្រាន់តែជាលំនៅឋានដ៏កក់ក្ដៅប៉ុណ្ណោះទេតែជាទីកន្លែងដែលអាចសម្រាប់លំហែរំសាយរាល់ទុកកង្វល់អារម្មណ៍ស្មុគស្មាញបន្ទាប់ពីការនឿយហត់ពេញមួយថ្ងៃគឺជាទីឋានពោពេញដោយសេចក្តីសុខសុភមង្គលជានិរន្តរ៍